ខ្ញុំភ្ញាក់ផ្អើលផ្អើលថ្ងៃនេះអត់មានឃើញហួយអត់ឃើញខ្នើយអត់ឃើញកន្ទេលអត់ឃើញមុងឃើញអីទាំងអស់អានេះសំខាន់នៅលើអីសំខាន់នៅលើការថែរក្សាអ្នកថែរក្សាគឺប្រជាពលរដ្ឋអានេះប្រហែលជា2ឡាននេះមិនស្រួលអស់តាមមុនខ្ញុំយកកន្លែងនេះជាង10ឡានថ្ងៃ28ខែ2ក្រុមការងារយើងមកលាងមកជូតមកយកសម្រាមបន្លែយើងធ្វើធំហើយឥឡូវទឹកវាសម្រាមវាហូរពីលើ3ខែជាងណាអាអូនធ្វើនោះវាភ្នាក់ងារវាភ្នាក់ងារវាបានប្រាប់អញ្ចឹងធ្វើការជាមួយគ្នាដល់មិនចូលគ្នារវាងភូមិ អ៊ំមេភូមិបងមេភូមិនេះសូមអរគុណច្រើនណាស់ជួយតាំងពីថ្ងៃបើកវគ្គស្ដារនៅជាមួយខ្ញុំរហូតអញ្ចឹងសូមឲ្យសកាត់ភូមិទាំងអស់ជួយថែអាសាគ្នាដើម្បីឲ្យបានភូមិយើងស្អាតជួយប្រាប់មកយើងក្រុមការងារចុះទៅសម្រាប់នេះ3ខែប៉ុណ្្នឹងបើកាលណាខែភ្លៀងអត់ធ្វើព្រោះអានេះយើងដាក់បានបានអានេះដៃចូលអាដៃបានសណាញ់បាំងបើអត់មានអានឹងវិញមិនបាច់ទេសម្រាប់នៅក្នុងលូនេះមិនដឹងប៉ុណ្ណាទេអាដាមខួងស្រេងជាអ្នកឲ្យឲ្យចុះធ្វើជាមួយបងសាំវិសិទ្ធដាក់បាំងអានឹង ឲ្យការថែអាសាអានេះសំខាន់ណាកាយរួចហើយអ្នកណាអ្នកជួយថែអាសាព្រោះអ្នកជួយថែអាសាគឺប្រជាពលរដ្ឋខ្ញុំនិយាយនិយាយទៀតអ្នកថែរក្សាគឺប្រជាពលរដ្ឋខ្ញុំគ្រាន់តែជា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 ការប្រមូលផ្ដុំបន្តិចទេបើកាលណាប្រជាពលរដ្ឋអត់ជួយថែអាសាទេឆ្នាំក្រោយកាយប៉ុណ្ណាក៏វានៅតែលិចដែរវាទឹកស្រកអស់ទៅអានេះលឿនណាមកដាក់បាកូនអានេះហើយ2ឡានទៀតអានេះ3ខែទឹកវាអត់មាននៅក្នុងបន្លែបើកាលណាយកអានេះអស់ទៀតទឹកអស់លីងហ្មងជួយរុញរុញរុញហើយរុញមេភូមិកើកើមិនមែនគាត់មានឈ្មោះមេភូមិកើកើទេខ្ញុំហៅពនាមគាត់ព្រោះគាត់គ្រប់គ្រងកន្លែងហ្នឹងច្រើនហៅគាត់ចឹងទៅមើលមើលសម្រាប់ច្រើនណាស់ឡើងកកមកមើល3ប៉ែលអត់តអង្គុយមិនទៀតណាដូចសារមុនខ្ញុំយកកន្លែងនេះជាង10ឡានវាមិនដឹងប្រហែល10ឆ្នាំហើយជាង10ឡានអានេះប្រហែលជា2ឡាននេះមិនស្រួលអស់អានេះតាំងពីលើចកាឲ្យលឹកចោមចៅ3តពាំងកសាំងសំរោងមកនឹងទាំងអស់មកបៃខាងជើងផ្លែទៀបភ្លើអានេះរៀបឆ្លងកាត់ដើម្បីតទៅមុខទៀតត្រូវឆ្លងកាត់កន្លែងហ្នឹងបើកាលណាយើងធ្វើកន្លែងហ្នឹងស្អាតសម្រាប់អត់ចូលលូអាហ្នឹងការទឹកលិចនៅខាងលើអត់សូវមានប្រហែលទេព្រោះតែអានេះទឹកលិចហើយសម្រាប់វាអត់ទៅណារួចចប់ហ្មងហុយហុយហុយមើលហុយមើលសកត់ឲ្យខ្លាំងទេអូនសកត់ឲ្យខ្លាំងតិចសកត់ឲ្យខ្លាំងតិចមើលមកនេះ4ប៉ែលនេះ4ប៉ែល4ប៉ែលអត់តអង្គើតិចកងបាទហ្នឹងអាហ្នឹងឲ្យទៅទៅហូបไปសិនហុយហុយហុយសិនហុយអសកត់សកត់ដាក់សកត់យកមកអើទៅហុយកថ្ងៃនេះបានអ្នកបាត់ដំបងឲ្យរូបថតមួយអត់នឹកឃើញបងប្អូនអើយអរគុណច្រើនណាស់អ្នកបាត់ដំបងអ្នករាជធានីភ្នំពេញអ្នកមីងលោកពូបងបងទាំងអស់ដែលជួយខមមិនល្អល្អជួយគ្រប់គ្រងពីរឿងលូសម្រាប់នេះចាប់អារម្មណ៍ខ្លាំងណាស់អ្នកស្រុកចាប់អារម្មណ៍ខ្លាំងណាស់ប៉ាងលីដាមានតែម្រាមដៃឯងលោកអើយមានម្រាមដៃបានសេចក្តីសុខក្តីចម្រើនខុសខាតអីតិចតួចអនុគ្រោះគ្នាទៅអញ្ចឹងបានថាការថែរក្សាសំខាន់ណាស់បងប្រធានភូមិថែរក្សាដល់យើងសម្អាតអាហ្នឹងអាហ្នឹងគេហៅការថែរក្សាដូចផ្ទះយើងតែអត់ជួលនៅអត់នៅអត់អីអត់ថែរក្សាសម្រាប់ដីកាន់តែច្រើនអញ្ចឹងបើយើងថែរក្សាប្រមូលគ្នាថែរក្សាកូនម្នាក់ម្នាក់ត្រូវចេះថែរក្សាកុំដាក់បន្ទុកលើអ្នកណាដើម្បីឲ្យគ្រួសាររបស់យើងនឹងវាល្អដើម្បីឲ្យសុភមង្គលក្នុងគ្រួសារវាល្អលុះត្រាតែសមាជិកម្នាក់ម្នាក់ហ្នឹងជួយព្រោះអានេះសមាជិកយ៉ាងណាមិញសមាជិកក្នុងគ្រួសារយើងគឺប្រជាពលរដ្ឋហ្នឹងហើយតែប្រជាពលរដ្ឋលោកចូលរួមឈប់បោះសម្រាមផ្ដេសផ្ដាស់អីទៅជួយទៅហើយមានអីអានេះសម្រាមថានេះអត់មានសម្រាមដើមឈើដើមអីទៀតទេអស់ហើយកុំឲ្យមកក្រៅឲ្យអស់មកមកដុំនេះសិនអាយនឹងទឹកចូលដល់ជើងទេអត់ទេអូទាញទាញទាញខូចខូចទាញខូចកុំឲ្យទាញអើលាក់លាក់អូនេះឯងតាហ្នឹងអូឈើឈើឈើអូនឈើតែលបើអាហ្នឹងជាប់បាត់ហ่ะទៅដូចខ្ញុំមិញយកឡានថ្ងៃនេះបងសាមពិសិដ្ឋឲ្យឡានមក2 3គ្រឿងភក់ក៏អត់មាន សម្រាមក៏អត់មានបើស្អីថាមិនថាប្រជាពលរដ្ឋនៅចការអលឹកលោកលេងបោះសម្រាមចូលហើយលោកលេងដាក់សម្រាមទៅពីទៅពីបើប្រើភាសាមួយគេថាលេងសូវមានទៅពីទៅពីបោះហើយខ្ញុំឃើញដើរទៅឃើញប្រជាពលរដ្ឋដាក់នៅក្នុងធុងដាក់នៅក្នុងស្បោងចងអានេះដែលដែលដែលអាញាធរយើងខ្ញុំតែសบายចិត្តចូលរួមជួយទាំងអស់គ្នានេះខាងឡានទឹកខាងឡានទឹកឡានលៀងនេះឲ្យបោមើលហេបោនេះខាងឡានទឹកនេះចុងក្រោយអ្នកលៀងជួយឲ្យនេះនេះគ្រប់ជើងហ្មងអាអិចផងឡានមីសូដាផងឡានបូមលូបបងវិសិទ្ធផងអានេះឡានខាងសាលាខណ្ឌឡានលៀងចុងក្រោយដាក់សាប៊ូនេះដាក់សាប៊ូនៅអឺអរគុណច្រើនខ្ញុំអត់មានអីទេប៉ាងលីដាសូមទី1ជូនពរបងប្អូនប្រជាពលរដ្ឋទាំងអស់អរគុណច្រើននេះខាងបងមីសូដាអរគុណច្រើនបងឯងមើលសម្រាប់ខ្ញុំច្រើននេះអរគុណច្រើន ច្រើន អរគុណច្រើនបងអរគុណច្រើន ខ្ញុំខ្ញុំគុំថានិយាយជាមួយប្រជាពលរដ្ឋនៅក្នុងខណ្ឌពោធិ៍សែនជ័យថាឆ្នាំហ្នឹងគឺអត់មានទឹកអត់មានអត់មានលិចទឹកហ្មងពោធិ៍សែនជ័យ អេកុំអានេះមេឲ្យមេខ្ញុំមួយទៅដាក់មួយពីរទៀតចំឈប់អើនេះបានបងមីសបាគាត់ឲ្យមកជួយយកសម្រាមហើយមកជួយយកសម្រាមហើយឲ្យនំប៉័ងញ៉ាំទៀតអានេះគេហៅថាកម្លាំងបាយអូកម្លាំងចិត្តកម្លាំងចិត្តបងឲ្យមើលមើលសម្រាមឥឡូវអស់វាពិបាកចឹងហ៎បង